បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទតែងតែនិយមតាមដានព័ត៌មានថ្មីថ្មីនិងជម្រាបដឹងផ្សេងផ្សេងតាមរយៈមនោសង្គមយូធូបបាទថ្ងៃនេះនៅវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹងឆានែលមីឌៀមយូរបស់ខ្មែរកសិកម្មផ្កាលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយបាទដែលមានចំណងជើងថាអោកូនស្រីអើយកូនស្រីខូចអនាគតខ្ទេចកំពុងតែសប្បាយជាមួយប្រុសម្នាក់ស្រាប់ តែពុលីចោះចាប់ពីខ្នោះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបញ្ចិត្តនៅព័ត៌មាននេះក៏សូមជួយចេះសៀមអ្នកមួយសាប់ស្ក្រែបពីជាវនឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្នាប់ជាមួយខ្ញុំបាទដោយតទៅនេះយោងតាមទំព័រហ្វេសប៊ុកការិយាល័យផ្សព្វផ្សាយតាមបណ្ដាញសង្គមបានឲ្យដឹងថាថ្ងៃប្រហ័សមួយកើតខែជី ឆ្នាំសិល្ប៍ត្រីស័កពុទ្ធសករាជ2565ត្រូវនៅថ្ងៃទី10ខែមិថុនាឆ្នាំ2021មានករណីរសាទុកនិងប្រាប្រាស់ដោយខុសច្បាប់នៅសារធាតុញៀនម៉ាតកកមិនរៀងចាលចំណុចបន្ទប់ជួរភូមិត្រពាំងពឹកឃុំពឹកស្រុកអង្គស្នួលខេត្តកណ្ដាល ជនសង្ស័យចំនួន2នាក់មួយឈ្មោះលឹមសុកអ៊ីបភេទប្រុសអាយុ26ឆ្នាំជនជាតិខ្មែរមុខរបរមិនប៉ិតប្រកាសមានទីលំនៅបច្ចុប្បន្ននៅភូមិត្រពាំងឈើនាងឃុំពើកស្រុកអង្គស្នួរខេត្តកណ្ដាល2ឈ្មោះសុកសុជាតា ភេទស្រីអាយុ23ឆ្នាំមុខរបរមិនពិតប្រកបសពថ្ងៃស្នាក់នៅភូមិត្រពាំងពើកឃុំពើកស្រុកអង្គស្នួរខេត្តកណ្ដាលដកហូតម្សៅក្រែមពណ៌សថ្លាសង្ស័យថាជាសារធាតុញៀនចំនួនមួយកញ្ចប់ មជ្ឈុំឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតថង់ក្រណាត់ពណ៌ក្រហមដាក់កញ្ចប់ថ្នាំញៀននិងទូរស័ព្ទដៃចំនួន3គ្រឿងម៉ាក iPhone 7 ខូចគុណភាពនិងម៉ាក Huawei នៅថ្ងៃខែឆ្នាំវិលីមកកាត់ហេតខាងលើកំឡុងពោះពើកបានទទួលព័ត៌មានពីមហាជនល្អថាមុខសញ្ញាកំពុងប្រើប្រាស់គ្រឿងញៀននៅចំណុចភូមិត្រពាំងពើកព្រមនោះកំឡុងសមត្ថកិច្ចពោះបានចុះទៅដល់ចំណុចកាត់ហេតខាងលើគាត់ខ្លួនបានជន់សង្ស័យចំនួន 2នាក់ កំឡុងសមត្ថកិច្ចយើងសូមធ្វើការឆៃត្រួតពិនិត្យឃើញថ្នាំញៀនមួយកញ្ចប់មជ្ឈុំនិងឧបករណ៍ប្រើប្រាស់គ្រឿងញៀនមួយចំនួនទៀតដោយឃើញវត្ថុតាំងកំឡុងសមត្ថកិច្ចយើងក៏ខ្វាត់ខ្លួនជន់សង្ស័យទាំងពីរអ្នកតែម្ដងតាមចំណាយសារភាពរបស់ជន់សង្ស័យលឹមសុកអ៊ីមបានឆ្លើយថាថ្នាំញៀនមួយកញ្ចប់ ធំនេះគឺជាសំទោសគឺខ្លួនបានទិញពីឈ្មោះសូសំនៀងហៅស្នុកភេទប្រុសអាយុឆ្នាំនៅភូមិត្រយឹងឃុំពើកស្រុកអង្គស្នួរខេត្តកណ្ដាលបច្ចុប្បន្នជនសង្ស័យរួមជាមួយវត្ថុតាងត្រូវបានបញ្ជូនទៅកាន់អធិការដ្ឋាននគរបាលស្រុកដើម្បីសាកសួរនិងកសាងសំណុំរឿងចាត់ការតាមនីតិវិធីច្បាប់ បាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាគឺតកតងជាមួយជនសង្ស័យពីរនាក់បាទគឺប្រុសម្នាក់ស្រីម្នាក់ទីបំផុតត្រូវបានសមត្ថកិច្ចធ្វើការឃាត់ខ្លួនភ្លាមៗតែម្ដងក្រោយពីប្រព្រឹត្តបទល្មើសបានការប្រព្រឹត្តគ្រឿងញៀនជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលានិងមានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទ រកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យលើកខ្វះខាតចំណុចណាមួយនៃកែអានព័ត៌មាននេះក៏សូមមេត្តាខន្តីនិងអភ័យទោសផងសូមអគុណនិងសូមជម្រាបលាបាទ